មិត្តរួមថ្នាក់ស៊ូអញ្ចឹងពួកយើងចាប់ផ្ដើមលោកឈីខ្ញុំចាំទីតាំងឆ្អឹងទាំងអស់ហើយដោយសារមិត្តរួមថ្នាក់ស៊ូចិត្តល្អខ្លាំងណាស់មិត្តរួមថ្នាក់ស៊ូនេះគឺជាកន្លែងណាឆ្អឹងកងខ្នងចុះនៅទីនេះវិញឆ្អឹងស្លាបប្រជាវលោកឈីការសម្គាល់តាមរយៈការប៉ះពាល់គ្រាន់តែជាជំហានដំបូងនៃការសិក្សាលោកគួរតែចងចាំជំហានដែលទើបតែរៀនមិញនេះដើម្បីងាយស្រួលក្នុងការរំលឹកមេរៀនពេលអូប៉ុន្តែនេះជាលើកទី1របស់ខ្ញុំខ្ញុំចាំមិនទាន់សព្វគ្រប់ទេ 一切 រឿងគ្រប់យ៉ាងបានកន្លងផុតទៅច្រើនឆ្នាំ 为什么我 ហេតុអ្វីបានជាពេលនេះនៅលើផ្ទៃមុខដែលខ្ញុំចង់ 看到了最初 ខ្ញុំបែរជាឃើញរូបរាងដែលធ្វើឲ្យបេះដូងលោកស្គាល់ទេ 卓心路 ខ្សែចុងសក់របស់មនុស្សស្រីមើលទៅស្រដៀងគ្នា 是吗？ មែនឬរបស់មនុស្សស្រីផ្សេងទៀតខ្ញុំស្គាល់តែរបស់អ្នកបានហើយមេរៀនថ្ងៃនេះចប់ត្រឹមនឹងចប់ម៉ោងជម្រាបលាលោកថ្ងៃនេះអរគុណមិត្តរួមថ្នាក់ស៊ូដែលបានមេរៀនថ្ងៃនេះពេលទៅដល់ផ្ទះខ្ញុំនឹងខំប្រឹងរំលឹកវាឲ្យបានច្រើនដង 联系。 ឈីយូឈីយូឈីយូតើនេះជាអត្ថប្រយោជន៍ក្រោយម៉ោងខ្ញុំមានរឿងចង់សួរលោកនិយាយមក 你有事 ចិញ្ចៀនដែលលោកឲ្យមកវិញក្នុងថ្ងៃខួបកំណើតតើគ្រប់គ្នាមានវាសាក់គិតមើលទៅតើខ្ញុំមានពេលឯណាទៅវាស់ទំហំរ៉ាមដៃមនុស្សគ្រប់គ្នាហើយឆ្លាក់ឈ្មោះឲ្យពួកគេចុះហេតុអ្វីហេតុអ្វីអីទៀតរឿងសាមញ្ញប៉ុណ្ 你什么时候把我？ តើពេលណាទើបអ្នកដកខ្ញុំចេញពី 你来 លោកមកសាកលវិទ្យាល័យវិទ្យាសាស្ត្រស៊ូរកខ្ញុំគឺដើម្បីក៏មិនមែនទាំងអស់អាយុខានជួបគ្នាយូរហើយ 见。 នេះកាលខ្ញុំថតរឿងនៅ Los Angeles ខ្ញុំបានឃើញ 见就 ឃើញថាសំនឹងលោកក៏ទិញទុកឲ្យលោកតែ 是 នៅលើលោកនេះមានតែ 两只。把帖子删了。 លោកប្រកាសនោះអាយុលោកកំពុងនិយាយ 说什么啊？ ខ្ញុំមិនខ្វល់ថាហេតុអ្វីបានហើយក៏មិនខ្វល់ថាអ្នកចិត្តនារកនរណាម្នាក់មកលួច 白视角发了出去。 ប៉ុន្តែទង្វើរបស់អ្នក 爱的人， ប្រសិនបើអ្នកមិនចាត់ការភ្លាមទេកុំបន្ទោសថាខ្ញុំមិន 阿宇 អាយុលោកមិនជឿខ្ញុំមែន 信我吗？ ប៉ៃយានលោករឿងការនៅកន្លែងបោះជំរំលើកមុនខ្ញុំមិនទាន់គិតបញ្ជីជាមួយអ្នកនៅឡើយ 如果你 ប្រសិនបើអ្នកនៅតែបន្តខ្ញុំខ្លាចថាអ្នកទើបតែចូលសិល្បៈថ្មី 杀得死我， សុំទោសអាយុខ្ញុំដឹងខុសហើយខ្ញុំគ្រាន់តែបារម្ភពីលោកខ្លាំងពេក 我 ខ្ញុំនឹងលុបប្រកាសនោះ 给删了。 ប៉ៃយានលោកគុំមកលេងល្បិចនៅ 寻思，我已经失去过。 ខ្ញុំធ្លាប់បាត់ 如果他因为 ប្រសិនបើនាងមានរឿងអីអ្នករងចាំមើលទៅ បងយូប្រកាសដែលថាបងនិងប៉ៃយានលោកជាគូស្នេហ៍នឹងគ្នាត្រូវបានលុបអស់ហើយប៉ុន្តែពួកយើងរកមិនឃើញកណីដែលចុះឈ្មោះក្នុងនាមស៊ូជាទីនេះទេទោះបីជាទិន្នន័យស្អាតស្អំយ៉ាងណាក៏ខ្ញុំនឹងទៅពន្យល់ប្រាប់